ប្រំដួលរបស់ទ្រង់ជាចង្កៀងដើម្បីណែនាំយើងក្នុងព្រះអង្គស្គាល់ផ្លូវរបស់ទ្រង់ស្គាល់វិធីរបស់ទ្រង់ហើយរៀបចំស្រៈអនាគតដែរដើម្បីបានជោគជ័យគ្រប់វិស័យនៅក្នុងជីវិតយើងដូច្នេះសូមបោកភ្នែកខំវិញ្ញាណរបស់យើងនិយាយនឹងព្រះអង្គដើម្បីស្គាល់ពីសេចក្តីពិតមួយចំនួនដែលទ្រង់ចង់ឲ្យយើងខ្ញុំស្គាល់មកពីជីវិតរបស់លោកណូអេនិងទឹកជំនន់ធំរបស់គាត់នៅសម័យរបស់គាត់ក្រុមនៃនាមព្រះយេស៊ូវគ្រីស្ទយើងអធិដ្ឋានខ្ញុំចង់សង្ខេបហើយគ្រូល្អចេះបែបសង្ខេបពីមេរៀនមុនដើម្បីរំលឹកយើងដើម្បីបង្ហាញពីរូបភាពធំមួយសំគមផ្លេកពីព្រះមួយដែលល្អចាស់ហើយទ្រង់បង្កើតអណ្ដាយមួយដែលល្អចាស់ដែរប៉ុន្តែមានសង្គ្រាមខាងវិញ្ញាណមួយរវាងព្រះនិងព្រះបច្ចេកចាហើយពួកទេវតារបស់ព្រះនិងសាតានជាសត្រូវរបស់ទ្រង់ដែលទេវតាដែលធ្លាក់ចូលដែរគេដែលធ្លាក់ចូលដូច្នេះបច្ចេកចាទ្រង់អាចបំផ្លាញវាសាតាននិងពួកវិញ្ញាណក្រក់នឹងតែម្ដងគឺតែអាចធ្វើបានប៉ុន្តែទ្រង់សច្ចិតដើម្បីបង្ហាញអំពីព្រះហត្ថលេស្រឡាញ់របស់ទ្រង់សេចក្តីមេត្តាករុណារបស់ទ្រង់សេចក្តីសច្ចរិតរបស់ទ្រង់ដើម្បីបង្កើតមនុស្សលោកយើងមិនមែនដោយសារទ្រង់ខ្សែពេកទេមិនមែនដោយសារអរិយខ្លាំងពេកទេប៉ុន្តែទ្រង់សច្ចិតថាយើងអាចបំផ្លាញតែម្ដងក្នុងមួយរយៈតែម្ដងទុំប៉ុន្តែបើយើងធ្វើចឹងគេអត់ស្គាល់ពីព្រះហត្ថលេស្រឡាញ់របស់ខ្ញុំអត់ស្គាល់ពីសេចក្តីសច្ចរិតដូច្នេះទ្រង់បានរៀបចំគម្រោងការមួយដើម្បីបំផ្លាញសត្រូវរបស់ទ្រង់តាមរយៈមនុស្សលោកយើងហើយយើងជាអ្នកដល់ដៃគូឬយើងជាអ្នកដល់ដៃគូជាមួយព្រះជាទាហានរបស់ព្រះដើម្បីនាំគម្រោងការរបស់ទ្រង់បានសម្រេចហើយបំផ្លាញសត្រូវរបស់ទ្រង់ដូច្នេះមនុស្សលោកយើងបង្កើតមកដាក់ក្នុងចំណងសង្គ្រាមខំវិញ្ញាណមួយហើយសង្គ្រាមខំវិញ្ញាណនឹងជាសង្គ្រាមណាឡាយរហូតដល់សប្តាហ៍នឹងដែរប៉ុន្តែរ៉េវាធ្វើមកដល់មនុស្សលោកយើងដើម្បីត្បួននាងអេវ៉ាដើម្បីកុហកឆោតនាងអេវ៉ាហើយលោកអារ៉ានាងអេវ៉ាតែពេលនេះគេឆ្លាក់ចូលពីសេចក្តីសច្ចរិតហើយកម្រិតខ្ពស់ដល់ព្រះចៅបានដាក់ពួកគេហើយហាក់ដូចជាគម្រោងការរបស់ព្រះមានបារជ័យហើយដូច្នេះដោយសារសក្តិដោយសារវាមានយុទ្ធសាស្ត្រដើម្បីបំផ្លាញអ្វីទាំងអស់ដែលព្រះចៅស្រឡាញ់ទាំងមនុស្សទាំងរបស់ទាំងអ្វីទាំងអស់ដែលយើងមើលឃើញអ្វីទាំងអស់យើងមិនមើលឃើញជាយុទ្ធសាស្ត្ររបស់វាហើយដោយសារវាសម្បត្តិព្រះចៅនឹងស្អាតអ្វីទាំងអស់ដែលព្រះចៅស្រឡាញ់បាទដូច្នេះនៅក្នុងលោកកបិតចំពោះទី1ខទី26 28ព្រះចៅទ្រង់បើកសម្ដែងអំពីគម្រោងការរបស់ទ្រង់សម្រាប់មនុស្សលោកយើងដែលនៅដល់ដែរមួយសម្រាប់មនុស្សលោកយើងគ្រប់គ្នាស្គាល់ទ្រង់សម្រាប់មនុស្សលោកយើងគ្រប់គ្នាជាដំណើររបស់ទ្រង់ខាងអត្តចរិតរបស់យើងការកត់របស់យើងការនិយាយរបស់ទ្រង់ការធ្វើរបស់យើងជាអ្នកដែលបង្ហាញអំពីសេចក្តីសច្ចរិតរបស់ព្រះអង្គប្រហែលពេលសម្រុះរបស់ព្រះអង្គដល់ទៅគេសម្លឹងមើលយើងមួយទៀតដើម្បីត្រួតត្រាលើផែនដីទាំងមូលដើម្បីគ្រប់គ្រងលើដើម្បីខ្សែរាជក្នុងជីវិតខ្សែរាជពីលើជំងឺវិញ្ញាណក្រក់ពីក្រីក្រហើយយើងជាក្បល់មិនជាក្តីហើយយើងជាអ្នកដែលបានជោគជ័យគ្រប់កិច្ចការទាំងឡាយនេះហើយជាគម្រោងការរបស់ព្រះសម្រាប់មនុស្សលោកយើងហើយបើយើងចង់គិតអំពីប្រតិពីទីយប់តាចំពោះទី28ខទី1ដល់14ទ្រង់បញ្ជាក់ច្បាស់អំពីគម្រោងការរបស់ព្រះចន្ទដៃសត្វរបស់ទ្រង់នៅសម្ពុនមេត្រីចាស់ហើយសម្ពុនមេត្រីថ្មីប្រសើរជាងសម្ពុនមេត្រីចាស់ដូច្នេះទ្រង់បានរៀបចំគម្រោងការល្អហើយមួយទៀតទំនុកការចំពោះទី1ខទី1ដល់3ហើយចែកថាហើយគ្រប់កិច្ចការទាំងឡាយដែលយើងធ្វើយើងនឹងបានជោគជ័យដូច្នេះនេះហើយជាគម្រោងការរបស់ព្រះហើយមួយទៀតសម្រាប់យើងបង្កើតកូនចៅជាច្រើនដល់ហើយយើងអប់រំកូនក្មេងរបស់យើងតាមវិធីរបស់ព្រះអង្គហើយអ្នកផ្សេងទៀតសិស្សរបស់ព្រះយេស៊ូវបង្កើតស្លាវៈហើយនាំគ្រប់ចំនួនស្គាល់ព្រះជាដំណើររបស់ព្រះហើយសារីក្នុងជីវិតហើយបង្កើតសិស្សផ្នែកទៀតនេះហើយជាគម្រោងការរបស់ព្រះសម្រាប់មនុស្សលោកយើងមិនតែដាក់ក្នុងលោកកបិតចំពោះទី5ខទី15ជាប្រតិទិនសារិយាមួយដែលសំខាន់បំផុតស
សម្រាប់ឬលោកយើងជាព្រះប្រពោសារីអំពីសង្គ្រាមខំវិញ្ញាណនឹងហើយព្រះជំចាស់ទ្រង់នឹងយកឈ្នះដោយសារព្រះសង្គ្រោះដែលយើងមកនៅក្នុងអត្តកិច្ចហើយនៅក្នុងអត្តកិច្ចហើយកូនចៅរបស់សត្វត្រីកូនចៅរបស់នាងអេវ៉ានឹងយកឈ្នះលើហើយមានសាតានហើយកូនចៅរបស់នាងអេវ៉ាដែលយើងសិក្សាគម្ពីរហើយកូនចៅរបស់នាងអេវ៉ាទី1គឺជាអអ្នកដែលជួយលើព្រះដែលជួយលើព្រះដែលគ្រប់របស់ព្រះហើយទី2គឺជាព្រះយេស៊ូវគ្រីស្ទហើយមានសង្គ្រាមខំវិញ្ញាណរវាងកូនចៅរបស់ស្ត្រីនាងអេវ៉ាហើយកូនចៅរបស់សត្វពស់គឺជាអរិយដូច្នេះមានក្រុមគ្រួសារមួយដែលស្រឡាញ់ព្រះមនុស្សមួយចំនួនដែលស្រឡាញ់ព្រះហើយមានមនុស្សមួយចំនួនទៀតដែលមិនស្រឡាញ់ព្រះអស់ហើយមានក្រុមគ្រួសារមួយមនុស្សមួយចំនួនដែលគ្រប់ប្រតិបត្តិតាមព្រះហើយមានមួយទៀតដែលបោះបោប្រឆាំងនឹងព្រះរហូតដល់សប្តាហ៍នេះនេះហើយជាសកលណាប្រគំពីសង្គមមេត្រីចាហើយយើងរៀនអំពីសង្គ្រាមនេះសង្គ្រាមនោះហើយមនុស្សអាក្រក់នោះមនុស្សល្អណាស់ហើយស្ដេចនេះស្ដេចហ្នឹងហើយគេធ្វើនេះធ្វើនោះសត្វតែជាសង្គ្រាមខាងវិញ្ញាណប្រឆាំងនឹងព្រះជាម្ចាស់ហើយរវាងមនុស្សដែលស្រឡាញ់ព្រះហើយមនុស្សដែលមិនស្រឡាញ់ព្រះហើយរ៉ាប់សាតានមានគម្រោងការមួយគឺបំផ្លាញមនុស្សរបស់យើងឬការធ្វើឲ្យមនុស្សរបស់យើងមិនបរិសុទ្ធដើម្បីមិនអនុញ្ញាតឲ្យព្រះសង្គ្រោះយើងមកដូច្នេះគ្រប់សង្គ្រាមគ្រប់កិច្ចការអាក្រក់ល្អប៉ះពាល់នឹងព្រះសង្គ្រោះដែលយើងមកនៅក្នុងអនុត្តជាសង្គ្រាមរវាងព្រះជាម្ចាស់និងរ៉ាប់តាមរយៈមនុស្សលោកយើងដូច្នេះនេះគឺជាសាកលនេះជាការមួយដ៏សំខាន់បំផុតនៅក្នុងសម្ព័ន្ធដើម្បីជួយយើងយល់ពីសម្ព័ន្ធនៃព្រះចាស់ហើយដូច្នេះយើងចូលដល់ slide 2ពីតើអ្វីកាត់ឡើងតើមានអ្វីកាត់ឡើងនៅក្នុងនោះហើយយើងបានអានពីលោកបច្ចុប្បន្នទី6ហើយបានមើលពីវីដេអូមួយហើយដើម្បីអប់រំយើងហើយយើងស្គាល់ហើយយើងនឹងសង្ខេបពីចំណុចមួយនៅក្នុងចំពោះទី6ពី8ហើយ9ទី1លោកណូអេគាត់ជាមនុស្សដែលអធិប្បាយដែលប្រកាសអំពីសេចក្តីសច្ចៈរបស់ព្រះដូច្នេះគាត់ជាមនុស្សល្អគាត់ជាមនុស្សល្អចាស់គាត់ជាមនុស្សសច្ចៈតាមព្រះទូលរបស់ព្រះអង្គហើយអីមិនជាគាត់ជាមនុស្សសច្ចៈទេហើយអីមិនជាគាត់ជាមនុស្សល្អចាស់ទេដោយសារជំនឿមិនមែនដោយសារអំពើល្អរបស់គាត់ទេតែដោយសារតាមសាច់ឈាមយើងជឿថាចង្ការគាត់ខឹងចង្ការគាត់និយាយពាក្យអត់ល្អដោយសារនេះគឺជាធម្មជាតិរបស់ព្រះលោកយើងប៉ុន្តែគាត់បានសច្ចៈដោយសារជំនឿលើព្រះរហ័តជំនឿលើឈាមដែលប្រើបង្ហូរពីញាមវិជាដែលគាត់ថ្វាយហើយយើងត្រូវថ្វាយយ៉ាងមនុស្សលោកយើងជាច្បាប់របស់ព្រះលេវីវិន័យចំពោះទី17ខទី11បាទមនុស្សលោកយើងទទួលការលើកលែងទៅដោយសារឈាមប្រើបង្ហូរហើយឈាមនៃយ៉ាងវិជាមួយដែលគេលើកថ្វាយមិនតែយ៉ាងវិជាជាក្រមផាត់គឺព្រះម្ចាស់យេស៊ូវគ្រីស្ទដូច្នេះលោកណូអេគាត់បានសច្ចៈដោយសារគាត់ជឿថាខ្ញុំជាអ្នកមានបាបហើយអំពើបាបខ្ញុំបទផលនៃបាបខ្ញុំធ្លាក់ពីលើហើយកូនឈាមដែលខ្ញុំថ្វាយដល់ព្រះហើយវាស្លាប់ជំនួសខ្ញុំនេះជាជំនឿដែលគាត់បានសច្ចៈដោយគ្នាដែរស្ដាប់យើងសប្តាហ៍នេះបាទយើងជឿលើព្រះរហ័តរបស់ព្រះយេស៊ូវយើងជឿថាយើងជាអ្នកមានបាបហើយមិនមែនតែសេចក្តីសច្ចៈរបស់យើងទេមិនមែនតែអំពើល្អរបស់យើងទេមិនតែដោយសារផលនៃបាបរបស់យើងផ្លាក់ពីលើព្រះយេស៊ូវគ្រីស្ទហើយទ្រង់ជាយ៉ាងវិជាទ្រង់ជាចង្រៃបំផុតនៃព្រះហើយយើងជឿលើព្រះរហ័តរបស់ទ្រង់ដូច្នេះយើងបានសច្ចៈហើយព្រះគ្រាទ្រង់ចាក់ទឹកតែយើងជាមនុស្សល្អและចាស់ដែរចង្កាយមានអារម្មណ៍ថាយើងមិនមែនជាមនុស្សល្អและចាស់ទេប៉ុន្តែបើព្រះចាស់សម្លឹងមើលយើងខ្ញុំអត់មើលសម្លឹងមើលកំហុសរបស់យើងទេដោយសារត្រូវមើលតាមរាព្រះម្ចាស់យេស៊ូវគ្រីស្ទដោយសារជំនឿរបស់យើងពីលើព្រះយេស៊ូវគ្រីស្ទដូច្នេះគាត់ប្រកាសអំពីសេចក្តីសច្ចៈរបស់ព្រះដល់ប្រជាជនដែលសម័យនោះដែលអាក្រក់បំផុតមនុស្សដែលពុករលួយមនុស្សដែលគ្រប់អំពើបាបប្រព្រឹត្តអំពើបាបមិនស្មោះត្រង់ដល់ព្រះធ្វើបង្គំព្រះខ្លាញ់ហើយគ្រប់ប្រាជ្ញាសិលធម៌ហើយគ្រប់មកបានគ្រប់បែបយ៉ាងគេធ្វើប្រព្រឹត្តប្រឆាំងនឹងព្រះជាម្ចាស់
hay percaya percaya terus jangan sengkru ke percaya terus men seperhati perkumpi nak kenal sempurna dari cemai jangan tak percaya terus men seperhati I know next slap like kemudian kalau lain tu deh bantai yang terjuru Menurut yang terjuru hay ketua para Yesus siapa sengkru dekat baptisan yang terbaptisan tu dekat juru pacien sengkru sengkru terbayar terus kita macam tu hay lokru Noe prakah arka royal patient prakah hay ke hayមានទីមទួលមកលោកអារ៉ុបដែរហើយមានទីមទួលមកលោកមេធូស្លាដែរហើយមានទីមទួលនៃលោកហេណុកដែរមនុស្សច្រើនជាអ្នកដំណើររបស់ព្រះប្រកាសអំពីសេចក្តីសច្ចៈប្រហាទេស្រឡាញ់របស់ព្រះអង្គប៉ុន្តែមនុស្សលោកយើងចេះតែបដិសេធដូច្នេះព្រះជាម្ចាស់ទ្រង់ប្រទានឱកាសដល់មនុស្សលោកយើងដើម្បីទទួលការលើកឡើងចូលប៉ុន្តែមានទីបញ្ចប់រហូតដល់ទ្រង់ថាគ្រប់ហើយអត់មានឱកាសមួយទៀតទេទីបាយចំណុចទីបាយលោកណូអេគាត់ប្រមូលចំណីអាហារសម្រាប់គ្រួសាររបស់គាត់ហើយសម្រាប់សាសតែមួយមែនដែរហើយបន្តែសង្គមផ្លេចដល់ពេលនោះហើយមនុស្សយើងអត់ញ៉ាំសាច់ទេអត់ទាន់ញ៉ាំសាច់ទេញ៉ាំតែបន្លែហើយយើងមិនមើលនៅក្នុងចំពុតទី9ព្រះជាម្ចាស់ទ្រង់អនុញ្ញាតឲ្យមនុស្សយើងញ៉ាំសាច់ប៉ុន្តែពីមុនអត់ញ៉ាំសាច់ទេដូច្នេះអត់មាន hamburger ហើយអត់មានជ្រូកបាយសាច់ជ្រូកអត់មានទេតែសារបាទអត់មានតែសារព្រមមិនអនុញ្ញាតឲ្យមនុស្សលោកយើងញ៉ាំសាច់រហូតដល់បន្ទុក2ទឹកចំនួនធំណាស់ហើយបន្តែនេះគាត់នឹងប្រមូលគឺហើយកូនរបស់គាត់ប្រមូលចំណេះសម្រាប់ស្តែងមនុស្សស្តែងសត្វហើយនឹងរៀបចំប្រថមសម្រាប់រស់នៅហើយលោកនៅអីគាត់អត់ដឹងអត់ដល់ឃើញមួយទៀតមនុស្សលោកយើងដែលមិនដល់ញ៉ាំសាច់ទេមួយទៀតអត់ដល់មានមេឃភ្លៀងទេអត់ដល់មានទេគេអត់ដល់លឺអំពីទឹកភ្លៀងស្អីគេអត់ដល់ឃើញអត់ដល់លឺអត់ដល់មានបទពិសោធន៍ទេដូច្នេះបើយើងតាមដានសូមរៀបចំដោយសារពេលនឹងភ្លៀងតែមិនមេឃភ្លៀងអត់ដល់នឹងពេលមេឃភ្លៀងមិនតែគាត់ដើរដៃឈ្មោះហើយគាត់ប្រើរៀបចំចំណេះសម្រាប់ទាំងមនុស្សទាំងសត្វមិនតែគាត់ដាក់ដឹងប៉ុន្មានថ្ងៃប្រហែលគាត់នៅមួយសប្តាហ៍ហើយប្រហែលពី3សប្តាហ៍ហើយយូរបំផុតប្រហែលមួយខែមិនតែគាត់នៅក្នុងទឹកធំណាស់ជាង1ឆ្នាំដូច្នេះនេះគឺជាមេរៀនមួយសម្រាប់យើងដែរដែលយើងជាអ្នកដែលរៀបចំអត់ដឹងរៀបចំប៉ុណ្ណាប៉ុន្តែយើងត្រូវរៀបចំដូចជានិមន្តយើងជាលោកគ្រូបាទលោកគ្រូជារៀបចំដូចខ្ញុំដែរមានសក្តិខ្ញុំដែរយើងរៀបចំលើសពីអ្វីដែលយើងត្រូវការរៀបចំលើសពីអ្វីដែលយើងត្រូវការបាទយើងមានគ្រប់សម្រាប់យើងប៉ុន្តែមានសសម្រាប់ឲ្យអ្នកផ្សេងទៀតដូច្នេះយើងអត់ដឹងតែយើងត្រូវរៀបចំហើយតែយើងរៀបចំដែរអីយើងរៀបចំដែរព្រះបន្ទូលរបស់ព្រះពុទ្ធបែរដែរព្រះបន្ទូលរបស់ព្រះយើងរៀបចំខំរងវិធានរបស់យើងដែរបែរដែរព្រះបន្ទូលរបស់ព្រះបែរដែរព្រះវិទ្យាសិស្សរៀបរាល់ថ្ងៃដើម្បីប្រកបជាមួយគ្រីស្ទបរិសុទ្ធបងប្អូនយើងដើម្បីមើលវិតម្លៃជីវិតរបស់យើងក៏បានរបស់ព្រះអង្គបាទនេះជារបៀបមួយសម្រាប់យើងរៀបចំជីវិតរបស់យើងដើម្បីមានលើសពីអ្វីដែលយើងត្រូវការដើម្បីឈ្នះគ្រប់ការលំបាកដើម្បីឈ្នះដោះស្រាយគ្រប់បញ្ហាព្រះយេស៊ូវទ្រង់យាមកដើម្បីទានជីវិតពេញបរិបូរណ៍មិនតែយើងត្រូវរៀបចំចិត្តគំនិតរបស់យើងរៀបចំជីវិតយើងដើម្បីទទួលជីវិតពេញបរិបូរណ៍នោះបើយើងខ្ជិលតែយើងខ្ជិលឯប្រកបពីបើយើងខ្ជិលអធិដ្ឋានយើងខ្ជិលឯប្រកបជាមួយបងប្អូនគ្រីស្ទបរិសុទ្ធយើងបើយើងនឹងខ្វះមួយយើងមិនពេញទេតែយើងនឹងខ្វះមួយហើយពេលណាយើងជួបការលំបាកឬការជួបបញ្ហាមួយយើងអត់មានកម្លាំងអត់មានប្រាជ្ញាអត់មានអំណាចគ្រប់គ្រាន់ដើម្បីដោះស្រាយបញ្ហាហ្នឹងហើយមួយទៀតអំពីលោកណូអេបើជាម្ចាស់ជាព្រៃជាម្ចាស់លោកណូអេមិនមែនតាមព្រៃនឹងហើសត្វព្រៃសត្វនេះមិនមែនមកទេបើតែជាព្រះម្ចាស់នឹងនាំវាមកវាsẽព្រះបន្ទូលរបស់ព្រះហើយជាម្ចាស់ត្រូវប៉ះសាសមួយជុំហើយដើម្បីដើរមក
វាមានកម្រិតមួយចំតាមនៅលោកនោះឯងបាទវាមិនការមិនជាការងារស្រាប់លោកនោះឯងវាស្រួលវាមកពីព្រះជាមកពីព្រះហើយលេខ5បាទលោកនោះឯងគាត់រងចាំអត់ទៅគាត់រៀបចំហើយអូខេរៀបចំហើយរងចាំតាក់មានតាក់មិនលៀបអីវារងចាំមួយថ្ងៃពីរថ្ងៃ3ថ្ងៃវាតែការពីណាមកហូបណាប្រចាំធ្វើការអាចារ្យមកត្រង់មួយថ្ងៃដល់ថ្ងៃចង្កាត់ប្រចាំជួនកាលប្រចាំព្រមប្រាក់យើងធ្វើអីបន្តែយើងប្រើរងចាំត្រឹមសាក់លបងយើងត្រឹមសាក់លបងយើងបើយើងនឹងអត់មិត្តរត់យើងនឹងទឹកចិត្តលើត្រង់កិច្ចការជាកិច្ចការរបស់ពីព្រះមិនមែនមកពីលោកនោះឯងទេជាកិច្ចការរបស់ពីព្រះព្រោះរៀបចំហើយរងចាំប្រសើរថ្ងៃហើយគ្រួសាររបស់គាត់ចូលបន្ថយណាហើយនៅក្នុងហេព្រើរជំពូកទី11ខទី6 7ចែងថាលោកនោះឯងបានធ្វើកិច្ចការរបស់ទ្រង់ដែលជំនឿគាត់អត់ដល់លើអំពីមេឃភ្លៀងទេអត់ដល់ឃើញអត់ដល់ធ្លាប់ឃើញទឹកជំនឿធំទេតែសាប់ណាស់អត់មានបទពិសោធន៍សោះដូចគ្នាស្មារតីចង្ការយើងត្រូវដើរដែលជំនឿយើងអត់ស្គាល់ផលទេប្រជាចាប្រាប់យើងតើចង្ការព្រោះអីកូនធ្វើនេះធ្វើនោះឈប់ធ្វើនេះយើងឆ្ងល់ហាក់អីគ្រាន់តែទឹកចិត្តទៅបាទទ្រង់បញ្ជាឲ្យយើងប្រាប់យើងធ្វើអ្វីមួយមានហាក់ផងចង្ការយើងអត់ដឹងហាក់អីថ្ងៃនេះយើងអត់ដឹងប៉ុន្តែឲ្យឆ្នាំក្រោយប្រកាសប៉ុន្មានឆ្នាំទៀតយើងនឹងយើងដឹងហាក់អីเป็นប្រជាប្រាប់ខ្ញុំធ្វើនេះប្រកាសមកធ្វើទេដូច្នេះយើងដើរតែជំនឿដូចលោកនោះឯងបាទហើយចំណុចទី2ហើយនឹងសិស្សចូលក្នុងសិស្ស program ចូលក្នុងបឋមហ្នឹងហើយប្រជាម្ចាស់ត្រង់បាត់ទ្វារមិនមែនជាលោកនោះឯងដែលបាត់ទ្វារទេមិនតែជាព្រះបាត់ទ្វារមានអធិជំពូកទី25ខទី10ដល់13ចែងថាមានស្ត្រី10នាក់ហើយ5នាក់យកប្រែងសម្រាប់ជំនាញរបស់គាត់គ្រប់គ្រាន់លើសពីអ្វីដែលគាត់ត្រូវការគាត់រៀបចំលើសពីអ្វីដែលគាត់ត្រូវការប៉ុន្តែប្រហែលទៀតហើយគេយកប្រែងគ្រប់គ្រាន់សម្រាប់ប៉ុណ្ណេះមកតាមកំណត់របស់គេប៉ុន្តែគេរងចាំយូរហើយ5នាក់ហ្នឹងគេអស់លេងអស់ប្រែងគេសុំប្រែងពី5នាក់ផ្សេងទៀតគេសុំទៅយើងមានគ្រប់ស្បែកយើងអត់មានស្បែកអ្នកណាហើយព្រះកចាត្រង់ថាគេចូលរួមកម្មវិធីរៀនចូលរួមកម្មវិធីរបស់ខ្ញុំហើយគេចូលព្រះគម្ពីរចែងថាហើយព្រះកចាត្រង់បាត់ទ្វារម្ដងទៀតត្រង់បាត់ទ្វារហើយធំរបស់លោកនោះឯងអត់មានអ្នកខ្លះមានពេលវេលាដើម្បីចូលមានពេលវេលាដែលយូរពេកយើងត្រូវត្រៀមដូចជានេះមួយពីលោកនោះឯងយើងត្រូវត្រៀមយើងត្រូវរៀបចំសម្រាប់បម្រើប្រជាជនមិនចង់យូរពេកទេហើយវិវត្តន៍ជំពូកទី3ខទី7មានក្រុមឆ្នាំមួយទៀតព្រះយេស៊ូវមានបន្ទូលដល់ខាងក្រុមឆ្នាំមួយក្រុមឆ្នាំ Philadelphia ហើយថាខ្ញុំជាព្រះដែលកានក្រុមសាលមួយយើងកានក្រុមសាលទាំងអស់ហើយខ្ញុំជាអ្នកដល់បើកទ្វារហើយខ្ញុំជាអ្នកដល់ដូច្នេះយើងត្រូវប្រយ័ត្នអំពីឱកាសដែលទ្រង់ប្រទានឲ្យយើងបើយើងមានឱកាសហើយមនុស្សដែលលេងត្រូវរៀបការយើងមានឱកាសមួយនៅលេងមានឱកាសរៀបការហើយអត់មានឱកាសនៅទៀតទេតែស្អីយើងមានតែគឺយើងមានកងយើងមានការគ្រប់គ្រងយើងមានការងារធ្វើប៉ុន្តែនៅពេលជាយុវជនហើយយើងខ្មែរយើងត្រូវរៀបការអត់ត្រូវរៀបការមានកងបើយើងមានឱកាសយើងត្រូវយកឱកាសដល់ប្រតិកម្មទានឲ្យឱកាសដើម្បីធ្វើមួយសម្រាប់ព្រះយេស៊ូវតែយកអត្ថន័យដោយសារពេលវេលានឹងមកដល់ដល់ទ្រង់បាត់ទ្វារយុគពេកស្ដាយអូខេព្រះយេស៊ូវឥឡូវខ្ញុំព្រាម I'm ready សូមចូលមកបន្តយុគពេកបើយើងសប្តាហ៍មុនឆ្នាំទៅបើរៀបចំបើមានឱកាសហើយឡើយទីខ្ញុំជឿរឿងផ្សេងទៀត
សម្រាប់ទឹកជំនន់ហើយលោកណូអេគាត់មានអាយុប្រហែល100ឆ្នាំប្រហែល500ឆ្នាំដល់ពេលគាត់ចាប់បានសាងហ្នឹងហើយគាត់មានអាយុ600កាល600ពីខែដល់7ថ្ងៃនៅតែគាត់ចុះដូច្នេះ100ឆ្នាំឬក៏ជាង100ឆ្នាំដែលគាត់ត្រូវធ្វើការងារមួយគឺគិតសុំគិតពីចាំណាធ្វើការ100ឆ្នាំជាង100ឆ្នាំធ្វើការសាងទឹកធំមួយអត់ដល់ឃើញទឹកជំនន់ធំទេអត់ដល់ឃើញមិនភ្លៀងទេហើយវត្តស្មោះត្រង់អត់ដល់120ឆ្នាំដែលជំនឿយើងជឿជាក់ថាដូចលោកអាប់រ៉ាហាំដែរហើយយូរម្ដងគាត់សង្ស័យគាត់ឆ្ងល់ក្តៅធ្វើការហាត់នួយហាត់អីគាត់សង្ស័យប្រហែលគាត់សង្ស័យពីព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលសារនៃរបស់ព្រះអង្គប៉ុន្តែគាត់នៅតែបន្តស្រាប់បង្គោលព្រះបន្ទូលរបស់ព្រះអង្គទោះបីជាគាត់អត់ដល់ឃើញដូចទេហើយនឹងមេឃភ្លៀងអរពេលណា40ថ្ងៃនិង40យោទៀតហើយវាភ្លៀងមេឃភ្លៀងទៅលើផែនដីនេះហើយសូមជួយខ្ញុំប្រកបពីទីជម្រៅបានដល់ដែរដូច្នេះមានកិច្ចការទាំងពីរដល់កើតឡើងហើយទី1បាទយើងមានទឹកដាក់ខាងក្រោមហើយទឹកដាក់ខាងក្រោមដីវាបាក់ទៅលេងណាយអូខេហើយនេះប្រហែលដោយសារមានជំរុញហើយ earthquake រំជួយផែនដីហើយរំជួយផែនដីមួយជិតក៏ឯងក្នុងធ្លាក់ហើយនឹងហើយទឹកលេងហើយមនុស្សធ្លាក់ហើយពេទ្យធ្លាក់ហើយអីហ្នឹងហើយដោយសារមានរំជួយផែនដីមួយអនុញ្ញាតឲ្យទឹកលេងហើយបាក់ពីខាងក្រោមប៉ុន្តែមួយទៀតដាក់ខាងលើសូមកុំភ្លេចនៅលោកបិទចំពោះទី1ខទី6ដល់8អ្នកដែលរៀនជាមួយយើងពីកិច្ចសិក្សាមុនបាទយើងរៀនអំពីនៅថ្ងៃទី1ដល់ថ្ងៃទី2ឬក៏ថ្ងៃទី3បាទព្រះចាស់ទ្រង់បានរៀបចំហើយទ្រង់បានញ៉ៃមានទឹកដាក់ខាងក្រោមលំហមានលំហហើយមានទឹកពីលើលំហដែរហើយដូច្នេះទឹកពីលើយើងមានទឹកពីលើយើងមាន sky យើងមានមេឃហើយយើងមានផែនដីដែលមាន support នៅលើផែនដីបាទដូច្នេះរូបមកទ្វារឋានសួគ៌ថតទ្វារមេឃហើយធ្លាក់ទឹកពីលើមេឃហ្នឹងវាធ្លាក់ខ្លាំងហើយទឹកដាក់ខាងក្រោមលេងដែរនេះជាហេតុផលដែលមានទឹករហូតដល់ជំនាញផែនដីទាំងមូលដល់ពីលើភ្នំដល់ខ្ពស់ជាងគេដែរដូច្នេះជាហេតុផលកាលឡើងនេះជាហេតុផលដែលខ្ញុំប្រកាសយើងមើលវីដេអូណាដើម្បីឃើញនេះមិនជាទឹកជំនន់ធម្មតាឡើយក្នុងនៃកង់ទេវាទឹកពិសេសមួយដែលខុសពីធម្មតាហើយទី4ហើយនឹងទឹកបានលេខផែនដី130ថ្ងៃនៅក្នុងប្រទេសហើយនឹងទឹកធំបានអណ្ដែតពីលើសម្ពោធក្នុងខ្ពស់ទាំងអស់ទេហើយទឹកជំនន់នេះមិនជាទឹកជំនន់ធម្មតាទេប៉ុន្តែវាផ្លាស់ប្ដូរដល់ឃើញទឹកជំនន់ធម្មតាទេបាទទឹកលេខហើយវាផ្លាស់ប្ដូរភូមិសាស្ត្រផ្លាស់ប្ដូរផ្លោតទឹកផ្លាស់ប្ដូរដើមឈើឬក៏វាលស្រែវាផ្លាស់ប្ដូរច្រើនបាទនេះគឺជាទឹកជំនន់ធំមួយនៅលើផែនដីទាំងមូលអត់ដល់ជាង1ឆ្នាំបានផ្លាស់ប្ដូរទ្វីបបានផ្លាស់ប្ដូរភ្នំហើយកន្លែងដែលធ្លាប់ជាវាលកន្លែងដែលជាព្រៃកន្លែងដែលធ្លាប់ជាព្រៃកន្លែងដែលជាវាលដូច្នេះវាផ្លាស់ប្ដូរនៅលើផែនដីទាំងមូលហើយដោយសារដែលទឹកពីលើមេឃទឹកពីលើចំហហ្នឹងដែលធ្លាក់ចូលដែរវាផ្លាស់ប្ដូរអាកាសធាតុទៀតបានជាពីមុនមនុស្សលោកយើងរស់មានអាយុវែងប៉ុន្តែយើងមើលពីចាំពីទឹកជំនន់ធំហ្នឹងវាតាក់តើដោយសារអាកាសធាតុផ្លាស់ប្ដូរដែរ ហ
hay là tập ban nào pi lơ ở đây của phu bằng tờ máy hay nôm đặt phu chinh kế bằng tờ máy phu nâng hay chia từ tua vào đây on hay thành sắc luôn biến đằng sắc sát ban nhốt và lúc đầu em các bạn nôm chúng ta thường mình chia ai bạn nôm sắc đặt cột rôn làm bài chặt làm sao chia làm bài mình men cột sắc thành phần men để mình tay tan rung cả ba bre là rung chữ rơ làm bài một cả sao chia làm bài ai rồi hôm đó để chúng ta thường mất phiêu mê nên học các trên phi hàng cám ai từ miền Trung Á, Trung Hải, khi làm ban các tô từ lục dưỡng Hải, Trung Hải sẽ mang yên chặt làm sa chia tham mai, yên là chặt làm sa chia tham mai. Còn tại sai sẽ ngày tiết, ai lúc nấu ấy rong cha mà cho sai sẽ ngày tiết, ai bảo phiêu bị lơ không nắng, ai mình chưa ấy sát ấy đang sát, ai mà sát nó men riêng bàn tay cái muối đừng riêng mùi ai đừng ai chành táo mình trộn vào bên đề mình tay riêng trộn vào bên hạt đề xong rồi đang rộng việc cái chân think about it khó khăn đi sợ ai đừng riêng khó khăn đi mùi xã mùi môn xã mùi xì ấy các bạn, mùi mần xì ấy các bạn, mùi bồ đề sất, mùi mần bồ đề sất. Đấy, mà đà bồ đề sất, sẵn đà bồ đề sất, trọc mà biết, rồi hốt đọc trong rộng cả và biết bạn xâm rạch. Hay một tờ ngày tiết, bạn mình chương biết trên ta chiều luật tỷ tí, hay trọc mà biết, hay miền ấy, miền là mình vào lên mùi, so what it says, yeah, okay, mình vào lên mùi. Hãy một tờ ngày tiết hãy tiết mình trọc mà mình tên mình tha tất và hiện sửa hay mình sẽ biết trong bài trình đối với mình thuộc tí bài rồi đọc được buồn ngày nào lớn không nâng một nỗi em bảo chưa bị lớn hai bữa để sửa mình sẽ biết trong bài trình mình tay có trao rong cha ha sẽ có mỗi ngày tiết hãy bài khai tiết đặt ra tất nâng chỉ mê đi một ổ, sau đó lúc nó ấy ở mất khăn chỉ nên đào sạch một cơ bản mà cha đang chăm hạt đây nhưng mình đã trình ta ngưỡng hai tao rong chen chạy bay hai tiền hạt đây và chỉ vào lúc nó ấy chỉ rú môi ông phi sạch của bản mà cha chia sẻ ai nếu cái năng support với trai chắc bản cha bạc riêng trang về liệt và một lúc bệnh này ai riêng trang về kia bệnh này khoai một lúc thì nhôm bệnh này chân chém côn bệnh này tương prap yêu chuyện lẽ công ty Việt Nam bài bàn chỗ chạy nam chi được nên lúc đó ấy vẫn miên học ca cha nam bài chốt nam chắc chúng ta bạc luôn thế bàn tay quạt sức chuyện đá thì nên làm sao có rất ổn mà rồi thì được nên còn đau lực không nắng ở bài rồi chất sẽ làm chừng chất sẽ làm ngày akan kain ramnya orang. Akan. Bisnes timur kalau pak ceng pak tuai, pak pak sang namoi nambai orang ke orang, nambai sapir, nambai kapir, senak kupir orang. Sebab apa nambai orang kau, menurut dia sahaja nambai nambai beberapa orang. Pak ni kecil lah kena ada balok teman kecil lah kecil mesti saja, saya kecil seorang lain macam Pak dah dah cendera, Pak sangat mengkut mereka. Jadi Pak sangat nak mui lebih tahu mereka. Hai Pak Cuma sempurna mereka temai cumui lep nolai. Hai minta sempurna mereka temai dengan penjual time tiap, dengan penjual time tiap. Hai lep nolai dan kusar apa, rojer first try, ke first car, hai biar kau tempat temai. Nambai mengkak kerong perusahaan secara mui temai. Nambai Noah presiden yang lam. Ini hatpol dengan cara mengkak
អ្វីនោះថ្មីដែលសារមនោយើងនៅតែមានបាបមានបាបកម្មមានបាបពីដំណើរដូច្នេះទូនៅតែមានប្រព្រឹត្តសានេះដើម្បីប្រែសង្គ្រោះយើងមកដូច្នេះលោកណូអេគាត់បានរៀបចំគ្រួសាររបស់គាត់ហើយជាគ្រួសារមួយដែលសច្រិតដើម្បីស្ដាប់អង្គព្រះអង្គដើម្បីប្រែសង្គ្រោះយើងមកតាមរយៈកូនរបស់គាត់ហើយអំពីសម្ព័ន្ធមេត្រីអភិរដ្ឋចង់ជាមួយលោកណូអេហើយទ្រង់មិនដាល់ដាក់ដាក់សារពីលើផែនទីនេះទៀតប្រការមិនបំផ្លាញផែនទីយ៉ាងនេះដោយចំនួនទៀតទេជាប្រព្រឹត្តសាសនារបស់ព្រះព្រោះមានប្រតិបត្តិសាសនាគេមិនធ្វើបែបនេះម្ដងទៀតទេជាតាមដងហើយទី2រៀបចំរដូវកាលពីមុនអត់មានរដូវកាលទេសប្តាហ៍អាកាសធាតុដុនតែរហូតនៅក្នុងមួយឆ្នាំមិនផ្លាស់ប្ដូរទេបានជាមានសុខភាពល្អបានជាមានអាយុវែងប៉ុន្តែអ្វីមួយថ្មីយើងនឹងមានរដូវកាលមានរដូវរងាមានរដូវក្តៅមានរដូវផ្សេងទៀតតែយើងត្រូវឆ្លងកាត់វាជាការថ្មីសម្រាប់របស់យើងហើយព្រមរំលឹកអំពីគម្រោងការរបស់ទ្រង់ស្មារតីរបស់យើងរំលឹកដល់គម្រោងការដែលកណ្ដាលលោកបិទចំពោះទី1ខទី26 28ដែលទ្រង់បញ្ជាឲ្យលោកអានទ្រង់រំលឹកនៅcomplete គម្រោងការដើម្បីលោកយើងស្គាល់ខ្ញុំហើយជាម្ដងរបស់ខ្ញុំសៃរៀនអក្សរជាក្នុងការពូជចាស់រំលឹកដូច្នេះគម្រោងការរបស់ព្រះមិនផ្លាស់ប្ដូរទេជាគម្រោងការណាដល់រហូតដល់សប្តាហ៍នេះដែរហើយមួយទៀតលោកបិទចំពោះទី9ខទី3ហើយទ្រង់ប្រទានសត្វទាំងប៉ុន្មានសម្រាប់យើងមនុស្សយើងបរិភោគហើយមានក្រុមឆ្នាំ1ក្រុមឆ្នាំ 7 day ក្រុមឆ្នាំថ្ងៃទី7แล้วก็ថ្ងៃទី7គេហាមញ៉ាំសាច់ជ្រូកឬក៏ហាមញ៉ាំសាច់អេនៅតែលោកបិទចំពោះទី9ខទី3តែchúng taទ្រង់អនុញ្ញាតយើងញ៉ាំអីក៏បានហើយញ៉ាំអីក៏បានយើងរកការរបស់ព្រះប៉ុន្តែយើងទ្រង់មិនអនុញ្ញាតយើងញ៉ាំឈាមមិនអាចយើងយ៉ាងឈាមប្រការសាក់ដែលមានឈាមដល់ឡើយដល់នោះយើងថាយើងត្រូវឆ្អឹងយើងត្រូវធ្វើអីដើម្បីញ៉ាំសាក់ជាគម្រោងការរបស់ទ្រង់នេះនៅលោកបិទចំពោះទី9ខទី4ព្រះបានបង្គាប់មិនឲ្យបរិភោគឈាមនិងសត្វឡើយអូខេហើយមួយទៀតព្រះចៅទ្រង់បានប្រទានសិទ្ធិអំណាចឲ្យអ្នកគ្រប់គ្រងដាក់ទោសគឺចិនមានថាអ្នកដែលធ្វើបាននៅក្នុងលោកបិទចំពោះទី9ខទី5 6អ្នកដែលធ្វើបានត្រូវទទួលលទ្ធផលនៃបំណងមានថាទ្រង់ប្រទានអ្នកដឹកនាំនៃដឹកនាំរបស់យើងដើម្បីដាក់កំគែងដើម្បីដាក់គុកដើម្បីដាក់ទោសគេដោយសារកំហុសរបស់គេក្នុងសង្គមអំពីសម្ព័ន្ធរៀបចំចង់សម្ព័ន្ធហើយឈាមតាមត្រាបង្ហោដោយសារយ៉ាងពជាដល់លោកនៅអេខ្វាយហើយពជាឈាមនៃសម្ព័ន្ធមេត្រីដែលរៀបចំជាមួយលោកនៅអេហើយមួយទៀតសញ្ញាសម្គាល់គឺជាអន្តរសម្រាប់រំលឹកអំពីព្រះអង្គសាសនារបស់ព្រះប្រជាការទ្រង់តែតន់ជាមួយមនុស្សលោកយើងដោយសារចង់សម្ព័ន្ធមេត្រីជាមួយយើងទ្រង់ចង់សម្ព័ន្ធមួយដល់ជាមួយលោកអារ៉ាំហើយចង់សម្ព័ន្ធតែប៉ុតមានសម្ព័ន្ធមេត្រីមួយនៅក្នុងសមុទ្រជាតិអេរ៉ាមួយទៀតជាមួយលោកអារ៉ាំមួយទៀតជាមួយលោកណូអេមួយទៀតជាមួយលោកអាប់រ៉ាហាំហើយមួយទៀតគឺជាលោកម៉ូសេមួយទៀតជាមួយជនជាតិអ៊ីស្រាអែលមួយទៀតជាមួយលោកដាវីតហើយជាក្រោយមកផាត់តាមព្រះយេស៊ូវគ្រីស្ទទ្រង់ចង់សម្ព័ន្ធជាមួយយើងហើយលក្ខណៈរបស់សម្ព័ន្ធមេត្រីគឺអ្នកដែលមានអំណាចអ្នកដែលមានអ្វីទាំងអស់គាត់ចង់សម្ព័ន្ធជាមួយអ្នកខ្សោយគេនឹងការពារគេនឹងជួយប៉ុន្តែយើងត្រូវឆ្លើយតបដូច្នេះព្រះយេស៊ូវទ្រង់បានគេនឹងសង្គ្រោះមនុស្សរបស់យើងចង់សម្ព័ន្ធមេត្រីគឺជាពាក្យសាញាកេសាញាទ្រង់មានឲ្យយើងប៉ុន្តែយើងត្រូវជ្រើសរើសព្រះយេស៊ូវបាទយើងព្រមទទួលយើងចូលសម្ព័ន្ធមេត្រីថ្មីរបស់ព្រះយេស៊ូវគ្រីស្ទដូច្នេះអ្វីដែលយើងរៀនបាទមានច្រើនទី1ព្រះចៅទ្រង់ព្រះទូសានារបស់ព្រះអង្គហើយទ្រង់ព្រះទូសានារបស់ទ្រង់បាទទ្រង់ប្រាក់អ្វីមួយនៅកាលឡើង
ta yên nó ta yên cả vàoปัจจุบันเราดักสักรถในคอมเมนต์นี้นักกำลังสมบูรณ์ไปจับทำไมเอารถเยี่ยมทำไมลุกจะเช็คเยี่ยมทำไมกาซ่าชมรูตัวเยี่ยมมวยที่ตรงมันอักเรียนเอาไอ้การอักรามันต่อว่าเมียนตีมันชกให้ดาวช่วยบ้าเราตัวพอในแบบนั้นให้มวยที่ตรงเมียนของรถข้าสมาบานโจเช่นักกำลังชีวิตเชี่ยแรกให้ตรงปรักยังเชี่ยแรกให้ตัวนักนำปีระบายเยอะตรงประเด็นเชื่อแรกของปีระเบียบเฉียงเฉียงก้อนของปีเรียบปลาลอยของปีคุกแก่การแต่งไว้อะไรอย่างเช่นตรงประเด็นเชื่อแรกยี่ตราเชื่อเลยเป็นตัวสานีระบาดแรกอันกรุ๊ประบาดแต้มเป็นตัวสานีระบาดแรกมวยที่ยี่ตราอัตมัดรอลาเชื่อเบลของนักระบาดแรกตรงเมียนเดลิสมาเยอะประหยัดของปีดาลุงเป้ประหยัดของปีโทนามลองโตประกาศโทรตามจัดการโทรโรงจามสิกเรย์ในนวมในประชาไอ้ยันนั้นบานโชว์ใจสมรสเจ็ดอธิษฐานชุมพระเยซูยิ่งยอมเป็นพระองค์สำหรับเมรีดาตรึงบานนักการประกอบปีน้องใบอบรมเมื่อลงเยอะแต่เนตอนเชื่อแต่เนเชื่ออบรมยังสกว่าอัตจระระบาดตรึงลักษณะระบาดตรึงมีเกียร์บาดตรึงระเบียบระบาดตรึงประอ๋อให้หนุ่มสำหรับยังมาโจใจกรุ๊ปอิสานในลายนักมาชีวิตประอ๋อเพราะฉะนั้นทรงปราบในเรียนบาจุนทองบาลกโนเอให้อัตจระนั่นก็รูบาลกโนเอลกจะส่งอีกอย่างสวาตรึงทันทีเราในนิบรีสุดที่สุดนะ